សំឡេងព្រះត្រៃបិដកខ្មែរកពលេខ271ទុតិយោទុតិយវគ្គោលក្ខតេអថវេទាំងលក្ខតេធម្មវេទាំងលក្ខតេធម្មោបសញ្ញហិតាំងបាមុចាំងបមុតិតសៈបៃតិជាយតេបៃតិមនសៈកាយោបសម្ភតេបសัทធកាយោសុខាំងវេតិយតេសុខេណោចិត្តាំងសមាធិយតេខណ្ឌអាយ៉ាងវចតេមហានាមៈអរិយសាវកោវិសមៈកតាយៈបច្ចាយៈសមបត្តោវិហារតេសព្ជាបច្ចាយៈអព្ជាបច្ឆោវិហារតេធម្មសោតសមាបន្នោចាគានុសតាំងភាវេតេខណ្ឌបុណចៈបរាំងថ្វាំងមហានាមៈទេវតាអនុសរិយាសេសន្តិទេវាចតុមហារាជិកាសន្តិទេវាតាវតាំងសាសន្តិទេវាយាមាសន្តិទេវាតុសិតាសន្តិទេវានមៀនរតិណោសន្តិទេវាបរិនមិតវៈសវតិណោសន្តទេវាតកមណ្ដងតិកមណ្ដងបតិបតសរឯសន្តិទេវាប្រមកាយិកាសន្តិទេវាតតុតរិយថារូបាយៈសទ្ធិយៈសមណកតាតាទេវតាទំព័រលេខ271ទុតិយវគ្គទី2ក្នុងបិដកលេខ51តែងបានសេចក្តីយល់នៅអត្តបានសេចក្តីយល់ទៅធរបានសេចក្តីរីករាយប្រកបដោយធរកាលបាអរិយសាវកមានចិត្តរីករាយហើយបៃតិតែងកើតឡើងកាលបាអរិយសាវកមានចិត្តប្រកបដោយបៃតិហើយកាយក៏ស្ងប់រងាប់លោកអរិយសាវកមានកាយស្ងប់រងាប់ហើយតែងបានទទួលនៅសេចក្តីសុខកាលបាអរិយសាវកមានសេចក្តីសុខហើយចិត្តក៏តាំងនៅល្អខណ្ឌបពុតមហានាមអរិយសាវកនេះតថាគតហៅថាអ្នកដល់នៅការស្មោះស្មើក្នុងពួកសត្វដែលមិនមានសេចក្តីស្មោះស្មើអ្នកមិនមានសេចក្តីព្យាបាទក្នុងពួកសត្វដែលមានសេចក្តីព្យាបាទអ្នកដល់នៅខ្សែនៃធរតែងចម្រើននៅចាគានុសតិខានបពុតមហានាមមួយវិញទៀតព្រះអង្គក៏បីរលឹកនៅពួកទេវតាថាពួកទេវតាជន់ចាតុមហារាជិកៈមានពួកទេវតាជន់តាវតាំងមានពួកទេវតាជន់យាមៈមានពួកទេវតាជន់ដុសិតមានពួកទេវតាជន់នមានរតីមានពួកទេវតាជន់ប្រណមិតវៈសវតីមានពួកទេវតាដែលរាប់បញ្ចូលក្នុងពួកព្រំមានពួកទេវតាតពីនោះទៅទៀតក៏មានពួកទេវតាទាំងនោះប្រកបដោយសទ្ធាមានសភាពយ៉ាងណាទំព័រលេខ272សតន្តបិដកេអង្គុត្តរនិកាយសៈឯកាទស្សកនិបាតោទ្វាទស្សមោភិគោអិតោចុតាតដ្ឋឧបន្នាលេខយោ1 1ឲ្យចុច1តដ្ឋឧបបន្នាខណ្ឌមគ្គចុច1តដ្ឋោបបន្នាខណ្ឌមានបន្ទាត់ក្រោមបាលីប៉ុណ្ណេះមយហំបិតដ្ឋារូបាសទ្ធាសង្វិជ្ជតិយថារូបេអ្នកសិលេអ្នកសមណកតាទេវតាអិតោចុតាតដ្ឋឧបន្នាបៃយហំបិតថារូបੰសិលៀងសង្វិជ្ជតិយថារូបេអ្នកសុតេអ្នកសមណកតាតាទេវតាអិតោចុតោតថាឧបន្នាមយហំបិតថារូបੰសុតាំងសង្វិជ្ជតិ
យថារូបេអ្នកចាគេអ្នកសមណាកតាតាទេវតាអេតោចុតាតថាឧបាណាមយហំបេតថារូបោចាគោសង្វិជ្ជតេបាយៈបញ្ញាយៈសមណាកតាតាទេវតាអេតោធុតាតថាឧបាណាមយហំបេតថារូបោបញ្ញាសង្វិជ្ជតេតេខានយស្វែងមហានិមិសមយេអរិយសាវកោអតនោចតាសញ្ចទេវតាណាំងសទ្ធាញ្ចសីលាញ្ចសតាញ្ចចាកាញ្ចបញ្ញាញ្ចអនុសរតិនិវសតស្វែងសមយេតពលេខ272សតន្ត3ដកអង្គុត្តរនិកាយអេកាទ្យសកនិបាតទ្វាទ្យសមភាឈិតអំពីទីនេះទៅកើតក្នុងទីនោះអាត្មាអញមានសទ្ធាមានសភាពដូច្នោះដែរពួកទេវតាទាំងនោះប្រកបដោយសិលមានសភាពយ៉ាងណាឈិតអំពីទីនេះទៅកើតក្នុងទីនោះអាត្មាអញមានសិលមានសភាពដូច្នោះពួកទេវតាទាំងនោះប្រកបដោយសុតៈមានសភាពយ៉ាងណាឈិតអំពីទីនេះទៅកើតក្នុងទីនោះអាត្មាអញមានសុតៈមានសភាពដូច្នោះដែរពួកទេវតាទាំងនោះប្រកបដោយចាកៈមានសភាពយ៉ាងណាឈិតអំពីទីនេះទៅកើតក្នុងទីនោះអាត្មាអញមានចាកៈមានសភាពដូច្នោះដែរពួកទេវតាទាំងនោះប្រកបដោយបញ្ញាមានសភាពយ៉ាងណាឈិតអំពីទីនេះទៅកើតក្នុងទីនោះអាត្មាអញមានបញ្ញាមានសភាពដូច្នោះដែរខណ្ឌបពុតមហានាមអរិយសាវករលឹកនៅសទ្ធាសីលៈសតៈចាកៈបញ្ញារបស់ខ្លួនរបស់ពួកទេវតាទាំងនោះផងក្នុងសម័យណាទំព័រលេខ273ទុតិយោទុតិយវៈគោរាគៈបរិយុទ្ធិតាំងចិត្តតាំងហោតិអ្នកតោសៈបរិយុទ្ធិថេតាំងចិត្តាំងហោតេអ្នកមោហៈបរិយុទ្ធថេតាំងចិត្តាំងហោតេអុជុកៈតមេវាសៈតស្មេងសមយេចិត្តាំងហោតេទេវតាអរភៈអុជុកតៈចិត្តោខោបណ្ឌមហានិមិយមហានិមិយអរិយសាវកោលភតេអដ្ឋវេទាំងលភតេធម្មវេទាំងលភតេធម្មោបសញ្ញហេតាំងបាមុចាំងបមុតិតាសៈបៃតិយតិបៃតិមនសៈកាយោបស្សំភតិបស្សតិកាយោសុខังเวติยតិអយังវជតិមហានិមិអរិយសាវកោវិសមគតាយៈបជាយៈសមបត្តោវិហរតិអសัพជាបជាយៈបជាយៈអព្យាបច្ឆោវិហរតិធម្មសោតសមាបណ្ណោទេវតានុសតាំងភាវេតិតេខណ្ឌខ្សែរឿងទី119អេកាំងសមយ៉ាងភគវាសកេសុវិហរតិកពិលៈវត្ថុសមិងនិគ្រោធិរិមេខណ្ឌតពលេខ273ទុតិយវគ្គទី2អរិយសាវកនោះឥតមានរាគៈរូបរិទ្ធចិត្តបានឥតមានទោសៈរូបរិទ្ធចិត្តបានឥតមានមោហៈរូបរិទ្ធចិត្តបានក្នុងសម័យនោះចិត្តរបស់អរិយសាវកនោះជាចិត្តត្រង់ក្នុងសម័យនោះបពុតមហានាមនោះអរិយសាវកមានចិត្តត្រង់ប្ររពនៅពួកទេវតាហើយតែងបានសេចក្តីយល់នៅអាចបានសេចក្តីយល់នៅធម៌បានសេចក្តីរីករាយប្រកបដោយធម៌កាលបាអរិយសាវកមានចិត្តរីករាយហើយបៃតិក៏កើតឡើងកាលបាអរិយសាវកមានចិត្តប្រកបដោយបៃតិហើយកាយក៏ស្ងប់រងាប់លុះអរិយសាវកមានកាយស្ងប់រងាប់ហើយតែងបានទទួលនៅសេចក្តីសុខកាលបើអរិយសាវកមានសេចក្តីសុខហើយចិត្តក៏តាំងនៅល្អខណ្ឌបពុតមហានាមអរិយសាវកនេះត
តថាគតហៅថាអ្នកដល់នឹងការស្មោះស្មើក្នុងពួកសត្វដែលមិនមានសេចក្តីស្មោះស្មើអ្នកមិនមានព្យាបាទក្នុងពួកសត្វដែលមានសេចក្តីព្យាបាទអ្នកដល់នៅខ្សែនៃធរតែងចម្រើននៅទេវានុសតិខានខ្សែរឿងទី119សម័យមួយព្រះមានព្រះភិយទ្រង់គង់នៅក្នុងនគរធារៀមជិតក្រុងកបិលពស្ត្រក្នុងដែនសាកៈខានទំព័រលេខ274សតន្តបិដកេអង្គុត្តរនិកាយាសៈឯកាទស្សកនិបាតោតេនខោបណសមយេអ្នកមហានាមោសកោកិលានាវុទ្ធិតោហោតេអចរៈវុទ្ធិតោកិលញ្ញាខានតេនខោបណសមយេអ្នកសម្ពហុលាភិក្ខុភគវៈតោចៃវរៈកម្មង ករោនតេនិទ្ធិតៈចៃវរោភគវៈតេមេសច្ចយេអ្នកចារិកាំងបកមិសតិតេខានអសសោសេខោមហានាមោសកោសម្ពហុលាកិរៈភិក្ខុភគវៈតោចៃវរៈកម្មង ករោនតេនិទ្ធិតៈចៃវរោភគវៈតេមេសច្ចយេអ្នកចារិកាំងបកមិសតិតេខានអថាខោមហានាមៈសកោយេនភគវៈតេនុបសង្កមិឧបសង្កមិត្វាភគវន្តំអភិវេទេត្វាអេកមន្តនិស័យតិខានអេកមន្តនិសិណខោមហានាមោសកោភគវន្តំអេតតវោចៈសុតមេតំភន្តេសម្ពហុលាកិរៈភគវៈតោចៃវរៈកម្មង ករោនតេនិទ្ធិតៈចៃវរោភគវៈតេសច្ចិតេមៈតេមាសច្ចយេនៈចារិកាំងបកមិសតិតេខានទំព័រលេខ274សតន្តបិដកអង្គុត្តរនិកាយឯកាទស្សកនិបាតសម័យនោះឯងមហានាមសកៈទើបនឹងសះស្បើយចាកជំងឺបានសះស្បើយចាកជំងឺមិនទាន់យូរប៉ុន្មានខានសម័យនោះឯងស្រាប់តែពួកភិក្ខុច្រើនរូបកំពុងធ្វើចៃវរកម្មថ្វាយចំពោះព្រះមានព្រះភិក្ខុដោយគិតថាព្រះមានព្រះភិក្ខុមានចៃវរសម្រេចហើយទ្រង់នឹងជះចេញទៅកាន់ចរិតដោយការកន្លងទៅ3ខែខានមហានាមសក្កៈបានឮថាពួកភិក្ខុច្រើនរូបកំពុងធ្វើចៃវរកម្មថ្វាយចំពោះព្រះមានព្រះភិក្ខុដោយគិតថាព្រះមានព្រះភិក្ខុមានចៃវរសម្រេចហើយនឹងជះចេញទៅកាន់ចរិតដោយការកន្លងទៅ3ខែខានគ្រានោះមហានាមសក្កៈបានចូលទៅគាល់ព្រះមានព្រះភិក្ខុលោកចូលទៅដល់ហើយថ្វាយបង្គំព្រះមានព្រះភិក្ខុហើយអង្គុយក្នុងទីសំគួរខានលោកមហានាមសក្កៈអង្គុយក្នុងទីសំគួរហើយបានក្រាបបង្គំទូលព្រះមានព្រះភិក្ខុដូច្នេះថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គបានឮពាក្យនេះថាពួកភិក្ខុច្រើនរូបកំពុងធ្វើចៃវរកម្មថ្វាយចំពោះព្រះមានព្រះភិក្ខុដោយគិតថាព្រះមានព្រះភិក្ខុមានចៃវរសម្រេចហើយនឹងទ្រង់ជះចេញទៅកាន់ចរិតក្នុងការកន្លងទៅ3ខែខានទំព័រលេខ275ទុតិយោទុតិយវគោតេសង្ឃនោភន្តេនានាវិហាររេហេវិហារតាំងកេណៈវិហារេណៈលេខយោ1មួយអោចុច1មគ្គចុច1កេណាសខានវិហារតាភន្តេខានសាធុសាធុមហានាមៈអេតាំងខោមហានាមៈតុមហាកាំងបដិរូបាំងកុលពតតាទាំងយ៉ាងតុមហេតថាគតាំងឧបសង្កមិត្វាបច្ឆយាថាតេសង្ឃនោភន្តេនានាវិហារេហេវិហារតាំងកេណវិហារេណវិហារតាភន្តេខាន
សត្វហោខោមហានិបអារាធកោហោតេណូអសត្វហោអារាធវិរិយោអារាធកោហោតេណូកុសិតាឧបតិតសតេអារាធកោហោតេណូមុទ្ធសតេសមាហេតោហោតេណូអសមាហេតោបញ្ញវិអារាធកោហោតេណូតុបញ្ញោខណ្ឌអ៊ីមេសុខោត្វាងមហានិមៈបញ្ញសុធម្មេសុបតថាយៈឆៈធម្មេឧត្តរង្ភាវិយេសិខណ្ឌតពលេខ275ទុតិយវគ្គទី2បោះពុតព្រះអង្គដ៏ចម្រើនពួកខ្ញុំព្រះអង្គទាំងនោះកាលនៅដោយវិហារធម៌ផ្សេងផ្សេងតើគួរនៅដោយវិហារធម៌ដូចម្តេចខណ្ឌព្រះអង្គត្រាស់ថាបោះពុតមហានិមប្រប័យហើយប្រប័យហើយបោះពុតមហានិមការសួរនេះឯងជាកិច្ចដ៏សំគាល់ដល់ព្រះអង្គជាកុលបុត្រហើយត្បិតថាព្រះអង្គចូលមកគាល់តថាគតហើយសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងនោះកាលនៅដោយវិហារធម៌ផ្សេងផ្សេងតើគួរនៅដោយវិហារធម៌ដូចម្តេចខានបបិទ្ធមហានាមបុគ្គលជាអ្នកមានសទ្ធាបានយ៉ាងសទ្ធាឲ្យសម្រេចមិនមែនជាអ្នកមិនមានសទ្ធាមួយអ្នកប្រារព្ធសេចក្តីញ៉ាំងជាយាមឲ្យសម្រេចមិនមែនជាអ្នកខ្ជិលច្រអូសមួយអ្នកមានសតិខ្ជាប់ជួនញ៉ាំងសតិឲ្យសម្រេចមិនមែនជាអ្នកភ្លេចសតិមួយជាអ្នកមានចិត្តតាំងមាំបានញ៉ាំងចិត្តដែលតាំងមាំឲ្យសម្រេចមិនមែនជាអ្នកមានចិត្តមិនបានមិនតាំងមាំមួយអ្នកមានប្រាជ្ញាបានញ៉ាំងប្រាជ្ញាឲ្យសម្រេចមិនមែនជាអ្នកអាប់អត់ប្រាជ្ញាមួយខានបបិទ្ធមហានាមកាលបើព្រះអង្គបានតាំងនៅក្នុងធម៌ទាំង5នេះហើយក៏បីចម្រើននៅធម៌6យ៉ាងតទៅទៀតខណ្ឌតពលេខ276សតន្តបិដកេអង្គុត្តរនិកាយសៈអេកាទសកនិបាតោអិធៈត្វាងមហានាមៈតថាគតាំងអនុសរិយាសេអិតិបិសោភគវិបេសតហាទេវមនុស្សានាំងពុទ្ធោភគវិតេខណ្ឌយស្មិងមហានាមៈសមយេអរិយសាវកោតថាគតាំងអនុសរតេនេវសតស្មិងសមិយេវរិកបរិយុទ្ធិតាំងចិត្តាំងហោតេអ្នកទោសបរិយុទ្ធិតាំងចិត្តាំងហោតេអ្នកមោហបរិយុទ្ធិតាំងចិត្តាំងហោតេអ្នកឧជុកតៈមេវសតស្មិងសមិយេចិត្តាំងហោតេតថាគតាំងអរភៈឧជុកតៈចិត្តោខោបណមហានិបៈអរិយសាវកោលភតេអថវេទាំងលក្ខតេធម្មវេទាំងលក្ខតេធម្មូបសញ្ញហិតាំងបាមុចាំងបមុតិតាសៈបៃតេជាយតេបៃតេមនាសៈកាយោបសំភតេបសតកាយោសុខังវេតិយតេសុខេណោចិត្តังសមាធិយតេខានអិមាំងខោត្វាងមហានិមៈពុទ្ធានុសតេងកេឆានតោបិភាវយសិថេតោបិភាវយសិនិសានណោបិភាវយសិតពលេខ276សតន្តបិដកអង្គុត្តរនិកាយអេកាទសកនិបាតបពិតមហានាមព្រះអង្គក៏បីរលឹកនៅព្រះតថាគតក្នុងលោកនេះថាព្រះមានព្រះភាអង្គនោះពេជាសាស្តានៃទេវតានិងមនុស្សទាំងឡាយព្រះអង្គត្រាស់ដឹងនៅអរិយសច្ចធម៌ប្រងលែងវិលមកកាន់ភពថ្មីទៀតខានបពិតមហានាមអរិយសាវករលឹកនៅព្រះតថាគតក្នុងសម័យណាអរិយសាវកនោះអត់មានរាគៈរូបរិទ្ធបានអត់មានទោសៈរូបរិទ្ធបានអត់មានមោហៈរូបរិទ្ធចិត្តបាន
ក្នុងសម័យនោះចិត្តរបស់អរិយសាវកនោះជាចិត្តត្រង់ក្នុងសម័យនោះបពុតមហានាមនោះអរិយសាវកមានចិត្តត្រង់ប្រារព្ធនៅព្រះតថាគតហើយតែបាននៅអត្តបានសេចក្តីយល់នៅធម៌បានសេចក្តីរីករាយប្រកបដោយធម៌កាលបើអរិយសាវកមានចិត្តរីករាយហើយបិតិក៏កើតឡើងកាលបើអរិយសាវកមានចិត្តប្រកបដោយបិតិហើយកាយក៏ស្ងប់រងាប់លុះអរិយសាវកមានសេចក្តីសុខហើយចិត្តក៏តាំងនៅល្អខានបពុតមហានាមព្រះអង្គកំពុងស្ដេចជាងក្តីក៏បីចម្រើនឋិតក្តីក៏បីចម្រើនគង់ក្តីក៏បីចម្រើនទពលេខ277ទុតិយោទុតិយវគ្គោសយានោបិភាវយាសិកម្មន្តាំងអធិដ្ឋហន្តោបិភាវយាសិពតសម្ពុសម្ពាធសយនាំងអជាវសន្តោបិភាវយាសិខានបុណច្ចបរង្គត្វងមហានិមៈធម្មង្គអនុសរិយាសិនៃពុស្តាដោយខាងលើសង្កហាងអនុសរិយាសិអត្តណោសីលានិអនុសរិយាសិអត្តណោចកាំងអនុសរិយាសិទេវតាអនុសរិយាសិសន្តិទេវាចតុមហារាជិកាសន្តិទេវាតតុតរិយថារូបាយៈសទ្ធាយៈសមណកតាតាទេវតាឥតោចតាតថាឧបានណាមយហំបិតថារូបោសទ្ធាសង្វិជ្ជតិយថារូបេអ្នកសីលេអ្នកសុតេអ្នកចាគេអ្នកនៃពុស្តាដូចមុនបញ្ញាយៈសមណកតាតាទេវតាឥតោចតាតថាឧបានណាមយហំបិតថារូបោបញ្ញាសង្វិជ្ជតិតិខណ្ឌយស្មិញមហានិមៈសមយេអរិយសាវកោអន្តណោចតាសញ្ចៈទេវតានាងសត្ថញ្ចៈសីលញ្ចៈសតញ្ចៈទពលេខ277ទុតិយវគ្គទី2ទុំក្តីក៏បីចម្រើនផ្គូផ្គងការងារក្តីក៏បីចម្រើនគ្រប់គ្រងទីផ្ទុំដែលចង្អៀតដោយព្រះរាជបុត្រក្តីក៏បីចម្រើននៅពុទ្ធានុសតិនោះបានដែរខានបពុតមហានាមមួយទៀតព្រះអង្គក៏បីរលឹកនៅព្រះធម៌នៃពុស្តាដូចមុនក៏បីរលឹកនៅព្រះសង្ឃក៏បីរលឹកនៅសិលទាំងឡាយរបស់ព្រះអង្គក៏បីរលឹកនៅចក្ររបស់ព្រះអង្គក៏បីរលឹកនៅពួកទេវតាថាពួកទេវតាក្នុងជាន់ចាតុមហារាជិកមាននៃពុស្តាដូចនេះទៀតខាងដើមពួកទេវតាក្រៅពីនោះទៅទៀតក៏មានពួកទេវតានោះប្រកបដោយសទ្ធាមានសភាពយ៉ាងណាឈប់អំពីទីនេះទៅកើតក្នុងទីនោះអាត្មាអញមានសទ្ធាមានសភាពដូច្នោះដែរដោយសិលមានសភាពយ៉ាងណាដោយសុតៈដោយចក្រនៃពុស្តាដូចខាងលើពួកទេវតាទាំងនោះប្រកបដោយបញ្ញាឈប់អំពីទីនេះមានសភាពយ៉ាងណាទៅកើតក្នុងទីនោះអាត្មាអញមានបញ្ញាមានសភាពដូច្នោះដែរខានបពុតមហានាមអរិយសាវករលឹកនៅសទ្ធាសីលៈសុតៈទពលេខ278សតន្តបិដកេអង្គុត្តរនិកាយសៈឯកាទស្សកនិបាតោចាកាញ្ចៈបញ្ញញ្ចៈអនុសរតេទេវសតស្មិញសមយេរាគៈបរិយុទ្ធិតាំងចិត្តាំងហោតេអ្នកទោសៈបរិយុទ្ធិតាំងចិត្តាំងហោតេនមោហៈបរិយុទ្ធិតាំងចិត្តាំងហោតេឧជុគៈតមេវសៈតស្មិញសមយេចិត្តាំងហោតេទេវតាអរភៈឧជុគតៈចិត្តោ
ខោបណមហានិវៈអរិយសាវកោលៈភតិអត្ថវេទាំងលៈភតិធម្មវេទាំងលៈភតិធម្មោបសញ្ញហេតាំងបាមោជាងបមុតិតាសៈបៃតិជាយតិបៃតិមនសៈកាយោបស្សំភតិបស្សតិកាយោសុខังเวติยติสุขเณจิตตังสมาธิยติขันอิมังเข้าตวังมหานิมะเทวตานุสระเตงแกฉันตาปะแกฉันตาปะภิวิยสะทิตาปะภิวิยสะนิสันนาปะภิวิยสะสยานาปะภิสยาสะกัมมันตังอัตถหันตาปะภิวิยสะปตสัมปีทะสะยะเนงอาชีวะสันตาปะภิวิยเสขันตุปะเลข278สตันตะ3ดอกอังคุตระนิกายเอกาทะสกะนิบาทวีทะสมะภิจะกะปัญญาរបស់ខ្លួនផងរបស់ពួកទេវតាទាំងនោះផងក្នុងសម័យណាអរិយសាវកនោះឥតមានរិគៈរូបរិទ្ធចិត្តបានឥតមានទោសៈរូបរិទ្ធចិត្តបានអត្មានមោហៈរូបរិទ្ធចិត្តបានក្នុងសម័យនោះចិត្តរបស់អរិយសាវកនោះជាចិត្តត្រង់ក្នុងសម័យនោះបពុតមហានាមនោះអរិយសាវកមានចិត្តត្រង់ប្រារព្ធនៅពួកទេវតាហើយរមែងបានសេចក្តីយល់នៅអត្តបានសេចក្តីយល់នៅធម៌បានសេចក្តីរីរាយប្រកបដោយធម៌កាលបាអរិយសាវកមានចិត្តប្រកបដោយបិតិហើយកាយក៏ស្ងប់រងាប់លុះអរិយសាវកមានកាយស្ងប់រងាប់ហើយតែងបានទទួលនៅសេចក្តីសុខកាលបាអរិយសាវកមានសេចក្តីសុខហើយចិត្តតាំងនៅល្អខានបពុតមហានាមព្រះអង្គកំពុងស្ដេចជាងក្តីក៏បីចម្រើនថាត់ក្តីក៏បីចម្រើនគង់ក្តីក៏បីចម្រើនផ្ទុំក្តីក៏បីចម្រើនគូផ្គងការងារក្តីក៏បីចម្រើនគ្រប់គ្រងនៅទីផ្ទុំដែលចង្អៀតដោយព្រះរាជបុត្រក្តីក៏បីចម្រើននៅទេវតានុសតិនេះបានដែរខណ្ឌទពលេខ279ទុតិយោទុតិយវគោខ្សែរឿងទី120ក្នុងបិដកលេខ51អេកាំងសមយ៉ាងភគវាសកេសុវិហារតេកពលៈវត្ថុស្មេងនិគ្រោធិរាមេតខន្តេនខោបណសមយេនៈភគ្គវាសាវត្ថយ៉ាងវាសាវាសាំងឧបកន្តកាមោហោតេខានអសោសិខោនន្តិយោសកោភគ្គវាកិរៈសាវត្ថយ៉ាងវាសាវាសាំងឧបកន្តកាមោតេខានអថខោនន្តិយសសកាសៈឯតតេហោសេយានុនិហាងបេសាវត្ថយ៉ាងវាសាវាសាំងឧបកេឆយ៉ាងតថកម្មមន្តញ្ជេវៈអធិដ្ឋហិសាមិភគ្គវន្តញ្ចៈលច្ឆាមិកាលេនកាលៀងទេសនាយាតេខានអធខោភគ្គវាសាវត្ថយ៉ាងវាសាវាសាំងឧបកេឆេតយងមួយខាននន្តិយោបេខោសកោសាវត្ថយ៉ាងវាសាវាសាំងឧបកេឆេតថកម្មន្តញ្ចកម្មន្តញ្ជេវៈអធិដ្ឋាតេលេខយោង2ភគ្គវន្តញ្ចៈលច្ឆតិលេខយោង3កាលេនកាលៀងទេសនាយៈខានសូមអានបន្ទាត់លេខយោងខាងក្រោមលេខយោង1ឲចុច1បកិឆេខានលេខយោង2ឲចុច1អធិដ្ឋាសិខានលេខយោង3ឲចុច1លក្ខិខានបន្ទាត់អត្ថកថាមានបាលីបញ្យលប៉ុណ្ណេះ
ទំព័រលេខ279ទុតិយវគ្គទី2ខ្សែរឿងទី120សម័យ1ព្រះមានព្រះភិក្ខុទ្រង់គង់នៅក្នុងនិគរធារាមចិត្តក្រុងកបិលពស្ត្រក្នុងដែនសាកខណ្ឌសម័យនោះឯងព្រះមានព្រះភិក្ខុមានបំណងនឹងចូលទៅគង់ចាំវស្សាក្នុងក្រុងសាវត្ថីខណ្ឌនន្ទិយសកៈបានឮដំណឹងថាព្រះមានព្រះភិក្ខុមានបំណងនឹងចូលទៅគង់ចាំវស្សាក្នុងក្រុងសាវត្ថីខណ្ឌគ្រានោះនន្ទិយសកៈមានសេចក្តីត្រិះរិះដូច្នេះថាបើដូច្នោះទាំងអាត្មាអញក៏គួរចូលទៅនៅចាំវស្សាក្នុងក្រុងសាវត្ថីដែរអាត្មាអញនឹងគួរផ្គងការងារក្នុងក្រុងសាវត្ថីនោះផងនឹងបានជួបព្រះមានព្រះភិក្ខុលោកផងចោលមួយដងមួយកាលផងខណ្ឌលំដាប់នោះព្រះមានព្រះភិក្ខុស្ដេចទៅគង់ចាំវស្សាក្នុងក្រុងសាវត្ថីខណ្ឌចំណែកខាងនន្ទិយសកៈក៏ចូលទៅនៅចាំវស្សាក្នុងក្រុងសាវត្ថីដែរទាំងផ្គងនៅការងារក្នុងក្រុងសាវត្ថីនោះផងបានជួបព្រះមានព្រះភិក្ខុមួយដងមួយកាលផងខណ្ឌទំព័រលេខ280គុតសតន្តបេដកេអង្គុត្តរនិកាយសៈឯកាទស្សកនិបាតោតេនខោបណសមយេនៈសម្ពហុលាភិក្ខុភគវតោចៃវរកម្មង្ករន្តិនតិតចៃវរោភគវេតមាសច្ចយេនៈចារិកង្បកមិសតិតេខណ្ឌអសោសិកោនន្ទិយោសកោសម្ពហុលាកិរៈភិក្ខុភគវតោចៃវរកម្មង្ករន្តិនតិតចៃវរោភគវេតមាសច្ចយេនៈចារិកង្បកមិសតិតេខណ្ឌអថខោនន្ទិយោសកោយេនភគវាតេនុបសង្កមិឧបសង្កមិត្វាភគវន្តអភិវាទេត្វាឯកមន្តនិស័យតិខណ្ឌឯកមន្តនិសណ្ណោខោនន្ទិយោសកោភគវន្តឯតតវោចៈសតមេតាំងភន្តេសម្ពហុលាកិរៈភិក្ខោភគវតោចៃវរកម្មង្ករន្តិនតិតចៃវរោភគវាតេមាសច្ចយេនៈចារិកង្គបកមិសតិតេខន្តេសាំងណូភន្តេនៀនាវិហិរេហិវិហរតាំងកេតវិហិរេណៈវិហិតាភន្តេខន្តុពលេខ280គុតសតន្តបៃដកអង្គុត្តរនិកាយឯកាទស្សកនិបាទទ្វាទសមៈភិកបៃដកខ្មែរខ្សែទី51សម័យនោះឯងពួកភិក្ខុជាច្រើនរូបធ្វើចៃវរកម្មថ្វាយចំពោះព្រះមានព្រះភិក្ខុដោយគិតថាព្រះមានព្រះភិក្ខុមានចៃវរសម្រេចហើយទ្រង់ជៀសចេញទៅកាន់ចរិតដោយការកន្លងទៅ3ខែខណ្ឌនន្ទិយសកៈបានឮថាពួកភិក្ខុច្រើនរូបធ្វើចៃវរកម្មថ្វាយចំពោះព្រះមានព្រះភិក្ខុដោយគិតថាព្រះមានព្រះភិក្ខុមានចៃវរសម្រេចហើយទ្រង់នឹងជៀសចេញទៅកាន់ចរិតដោយការកន្លងទៅ3ខែខណ្ឌលំដាប់នោះនន្ទិយសកៈចូលទៅកល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ថ្វាយបង្គំព្រះមានព្រះភិក្ខុឲ្យអង្គុយក្នុងទីសមគួរខណ្ឌលុះនន្ទិយសកៈអង្គុយក្នុងទីសមគួរហើយក្រាបបង្គំទូលព្រះមានព្រះភិក្ខុដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានឮពាក្យនេះថាពួកភិក្ខុច្រើនរូបធ្វើចៃវរកម្មថ្វាយចំពោះព្រះមានព្រះភិក្ខុដោយគិតថាព្រះមានព្រះភិក្ខុមានចៃវរសម្រេចហើយទ្រង់នឹងជៀសចេញទៅកាន់ដោយការកន្លងទៅ3ខែខណ្ឌបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំទាំងនោះកាលនៅដោយវិហារធម៌ផ្សេងៗតើគួរនៅដោយវិហារធម៌ដូចម្ដេចខណ្ឌ